សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel កំពី Steam ថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបសរសេរ Integral កំណត់នៅក្នុង LibreOffice អូខេអញ្ចឹងនៅក្នុងការសរសេរ Integral កំណត់នេះខ្ញុំអត់សរសេរជារូបមន្តរបស់ Integral កំណត់ទេគឺខ្ញុំសរសេរលំហាត់មួយដែលយើងបំបី Integral ហ្នឹងទៅជា Limit ហើយ Limit នៃ Sigma អញ្ចឹងខ្ញុំសរសេរលំហាត់ហ្នឹងគឺវាដោយមកទាំងអស់ដើម្បីឲ្យអ្នកទាំងអស់គ្នាងាយយល់អូខេអញ្ចឹងយើងកុំឲ្យខាតពេលវេលាយូរចាប់ដើមទាំងអស់គ្នាយើងមុននឹងចូលយើងបើក Terminal សិនមកអូខេយើងចង់បានទំហំប៉ុន្មាន size 14ខ្ញុំចង់ទៅសេ Integral បើសិនជាយើងដាក់ Integral តទេចេះមានន័យថាវាជា Integral មិនកំណត់ធម្មតាអញ្ចឹងបើសិនជាយើងចង់ទៅសេ Integral កំណត់ពី0ទៅ3 Integral កំណត់ពី0ទៅ3យើងគាត់ទៅសេថា Integral from 0 to 3អញ្ចឹងនៅពេលអ្នកទាំងអស់គ្នាវាយរបៀបនេះវានឹងលោតកំណត់ឲ្យមកវាកំណត់ពីណាអ្នកទាំងអស់គ្នាចាប់តាមពីចំណុចហ្នឹងទៅដល់ចំណុចមួយហ្នឹងដូចនេះ integral ចំណុចពី0ទៅ3អញ្ចឹងវាចាប់តាមពី integral int from 0 from 0 to 3អូខេ integral នេះ3នៃអីគេនៃ x ការ៉េ -1 អញ្ចឹងយើងដាក់វងចោលឲ្យ x ការ៉េ -1 ផងនៃ dx ស្មើ limit from n កាត់ចិត្តបូក and on in phi អញ្ចឹងអ្នកទាំងអស់គ្នាមួយទៀតសង្កេតមើលឃើញថាយ៉ាកន្លែង limit នៃ n កាត់ចិត្តបូក and on ទៅពេលយើងទៅសេមិនបានវា load ទៅលើអញ្ចឹងអញ្ចឹងដោយសារតែកន្លែង from នេះបើសិនជា from ហ្នឹងយើងអត់ដាក់គ្នាបឲ្យវាទេអាតម្លៃអស់ហ្នឹងវាប្រកាសជាអត់ load ឲ្យឯងព្រោះ from នេះវាចាប់បានតែតម្លៃដែលនៅគៀកវាឯងនៅគៀកវាមកទូអសរប៉ុន្តែបើសិនជាយើងមានសិនទាំងអស់នេះយើងត្រូវតែដាក់តម្លៃឲ្យវាឬយើងត្រូវបិទគ្នាវាមួយអញ្ចឹងមកទើបបានវាស្គាល់អូខេ limit នៃ n កាត់ចិត្តបូណុននៃ sigma អញ្ចឹងដើម្បីទៅសេ sigma យើងសរសេរពាក្យថា sum កំណត់ពី e អញ្ចឹងដូចគ្នា from e ស្មើ1 to n នៃ f នៃ c e data ឬក៏យើងអាចថា data x នៃ p អូខេអញ្ចឹងអ្នកទាំងអស់គ្នាសង្កេតមើលឃើញថានៅក្នុងមូលលំហាត់នេះគឺខ្ញុំបានបង្ហាញអ្នកទាំងគ្នាអំពីកំណត់ទាំងអស់អញ្ចឹងដូច integral ហ្នឹងវាកំណត់ពី0ទៅ3អ្នកទាំងអស់គ្នាគាត់នឹងសេថា from 0ទៅ3 0 to 3មានថាវាកំណត់ពី0ទៅ3និង x ការ៉េ -1
limit នៃ n កាត់ចិត្តបូកអណ្ណនសញ្ញាកាត់ចិត្តនេះអ្នកទាំងអស់គ្នាគ្រាន់តែវាសញ្ញាដកហើយនឹងសញ្ញាធំជាងវានឹងលោតជាសញ្ញានាំឲ្យអ្នកដូចអ្នកទាំងអស់គ្នាបានឃើញអូខេបូកអណ្ណនគ្រាន់តែអ្នកទាំងអស់គ្នាទៅសេះសញ្ញាបូកគំុក infinity មានន័យថាបូកអណ្ណនតទៅសាំមានន័យថា sigma ផលបូកកំណត់ពី e ស្មើ1ទៅ n នៃ delta x អូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការវាយអង្គការកំណត់ហើយនឹង limit និង sigma តែប៉ុណ្ណឹងបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment នៅក្នុង comment ខាងក្រោមហើយខ្ញុំនឹងរៀបចំវីដេអូដែលតកតងចម្ងល់របស់អ្នកទាំងអស់គ្នាអូខេសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយ